ប្រិមិត្តប្រកាសច្បាប់ដឹងហើយចំពោះលោកអង្គញាចិត្តធម៌លេងវត្ត្រាដែលកាលពីប្រហែលថ្ងៃមុននេះរូបលោកនិងភរិយាបាននាំថវិកាចំនួន80លានរៀលដែលសុទ្ធតែជាក្រដាសប្រាក់500រៀលទាំងអស់យកទៅជូនដល់មន្ទីរពេទ្យគន្ធបុប្ផាក្នុងការរួមចំណែកជួយដល់កុមារនៅកម្ពុជាក្នុងនោះផងដែរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់លោកដែលសុខចិត្តបានកាត់ការចំណាយក្នុងក្រមគ្រួសារដើម្បីយកថវិកាមកជួយមន្ទីរពេទ្យគន្ធបុប្ផាត្រូវបានមហាជនបាទមួយចំនួនបានរិះគន់យ៉ាងចាស់ដៃមកលើរូបលោកដែលថាហេតុអ្វីចាំបាច់យកលុយទាំងដុំមកធ្វើអីឬក៏ចង់បានបង្ហាញឲ្យមហាជនឃើញលុយច្រើនមែនទេបើយ៉ាងណាមិញបន្ទាប់ពីមានការរិះគន់បែបនេះមកស្រាប់តែមុននេះបន្តិចថ្ងៃទី26ខែឧសភាឆ្នាំ2019នេះយោងទៅតាមរយៈគេហទំព័រ Facebook Page លោកហេងឡុងក៏បានឆ្លើយតបនឹងការរិះគន់នេះវិញថាទទួលស្វាគមន៍រូបិយប័ណ្ណប្រាក់ដេលខ្មែរក្នុងការទូទាត់សេវាលុបផ្ទះដីលោរបស់បរិយលេនវត្ត្រាតាមសំណុំពរបងប្អូនដែលបានបាទខមមិនជាច្រើនអត់សូមបញ្ចប់បាទព័ត៌មានត្រឹមតែប៉ុណ្ណេះបាទអរគុណសម្រាប់ការចំណាយពេលលើដំណើរទស្សនារបស់ពុកអានបងប្អូនទាំងអស់គ្នា